ធ្លាប់ឆ្ងល់ទេហេតុអ្វីបានជាពេលយើងយកក្រាស់ផ្លាស្ទិកមកសិតសក់រួចយកទៅដាក់ចិត្តក្រដាសតូចៗវាអាចឆក់ទាញក្រដាសទាំងនោះបានថ្ងៃនេះយើងនឹងស្វែងយល់ពី Electrostatic ដែលជាមេរៀនរូបវិទ្យាថ្នាក់ទី10ជំពូកទី2អគ្គិសនីមេរៀនទី1 Electrostatic គ្រប់វត្ថុទាំងអស់ផ្សំឡើងពីអាតូមនៅក្នុងអាតូមមានហ្វេយ៉ូផ្ទុកបន្ទុកវិជ្ជមាននិងអេឡិចត្រូនផ្ទុកបន្ទុកអវិជ្ជមានដែលវិលជុំវិញវាពេលវត្ថុពីរកកិតគ្នាអេឡិចត្រូនអាចលោតពីវត្ថុមួយទៅមួយទៀតវត្ថុដែលបាត់បង់អេឡិចត្រូនក្លាយជាវិជ្ជមានឯវត្ថុដែលទទួលអេឡិចត្រូនក្លាយជាអវិជ្ជមានច្បាប់អន្តរកម្មគឺងាយស្រួលបន្ទុកដូចគ្នានឹងច្រានគ្នាចេញចំណែកបន្ទុកផ្ទុយគ្នានឹងទាញគ្នាចូលដូចមេដែកអញ្ចឹងចុះរបាយបន្ទុកវិញលើផ្ទៃស្មើបន្ទុកចែកចាយស្មើគ្នាតែបើវត្ថុមានរាងស្រួចបន្ទុកនឹងប្រមូលផ្ដុំយ៉ាងច្រើននៅចុងស្រួចនោះវាមិនរាយនៅលើផ្ទៃផតទេយើងមានអគ្គិសនីកម្ម3ប្រភេទទី1ដោយការកកិតទី2ដោយការប៉ះផ្ទាល់និងទី3ដោយអតិពលដែលគ្រាន់តែដាក់ក្បែរមិនបាច់ប៉ះគ្នាដើម្បីដឹងថាវត្ថុមួយមានបន្ទុកឬអត់គេប្រើឧបករណ៍អេឡិចត្រូទស្សន៍បើសន្លឹកអាលុយមីញ៉ូមខាងក្នុងញែកចេញពីគ្នានោះមានន័យថាវាមានបន្ទុកហើយបាតុភូតរន្ទះគឺជាការបន្ទេបន្ទុកយ៉ាងធំពីពពកមកដីហេតុនេះហើយបានជាគេប្រើប្រដាប់ការពាររន្ទះដែលមានចុងស្រួចដើម្បីបញ្ជូនអេឡិចត្រូនចូលដីដោយសុវត្ថិភាព Electrostatic មិនត្រឹមតែបង្កើតរន្ទះទេគេក៏ប្រើវាដើម្បីសម្អាតធាតុពុលពីផ្សែងរោងចក្រការបាញ់ថ្នាំរថយន្តឲ្យស្អិតល្អនិងក្នុងម៉ាស៊ីនវ៉ាន់ឌីក្រាហ្វទៀតផងដូច្នេះលើកក្រោយពេលអ្នកមានអារម្មណ៍ឆក់ស្រក់ស្រាលពេលកាន់ទ្វារសូមចាំថាវាគឺជាថាមពលនៃ Electrostatic ជួបគ្នានៅមេរៀនក្រោយ